តើពេលដែលស្រីស្រីសំបែកតើយើងត្រូវសួរគេថាម៉េចខ្លះបើខ្ញុំមិនសួរគេថាចៅរូបបងទៅស្នេហ៍អ្នកណាចៅរូបបងទៅស្នេហ៍អ្នកណាបងសង្ស័យថាបងស្គាល់ណាបើខ្ញុំអត់សួរទេថាឲ្យតែមកហើយថាឲ្យធ្វើម៉េចមានព្រះមកស្មន់កងមិនជឿមិនជឿពាក្យអូនអ្វីទាំងអស់អូនធ្លាប់បោកប្រាស់ត្រង់ត្រង់ប៉ុន្មានអ្នកអូនរាប់បានទេលោកលឺបៃត្រូវស្រីស្រីក្បត់ច្រើនដងពេកខ្លាយទៅជាចែលឺបៃបងសំឡាញ់បាយចង់ទៅអត់យកអូនទៅទេបាទចង់ទទួលខុសត្រូវជាមួយអូនទេមិនចង់ដោះដៃហើយអាប្រុសព្រៀនតែគួរឲ្យសោកស្ដាយប្រុសរត់ចោលទៀតតែមិនចង់ស៊ីឆ្អែតហើយប្រុសយ៉មិនទៅពើពីស្រីម៉ែមកថោណៃខ្ទួយអត់ឲ្យបងរៀបការជាមួយឯងទេហើយបងឯងជឿទៅសួរឪបងរ៎ហើយចុះបងឯងមិនសួរគាត់ខ្ទើយនឹងអត់បេះដូងដល់តែមានតែណៃអត់មានអ្វីអ្វីដូចគេមកទៅឲ្យឈប់សិនបងមុនដឹងបងឯងទៅអូនសុំមួយចង់ក្រោយបានទេប្រកាច់យកមួយស្អីទៀតបើដូចនំប៉ាំងខ្លាសេឲ្យនឹងមែនទេអូនចង់សួរបងឯងថាបងអត់មាននឹកអនុសាវរីយ៍យើងទៅពីរនាក់ទេប៉ិតជាគួរអត់ចែកលុបៃខ្លាំងណាស់អ្នកណាសាវ៉ាប្រជាចិត្តៃវាយមកលុយអ្នកណាក្បត់ស្នែប្រជាចិត្តៃវាយមកលុយអ្នកណាបៃស្លុយប្រជាចិត្តៃវាយមកលុយអ្នកណាសាវ៉ាឲ្យចង់ដោះដៃស្រីរត់ចោលប្រុសប្រុសរត់ចោលស្រីពេញទឹកពេញដីប្រជាចិត្តៃវាយមកលុយអ្នកណាព្រោះប្រែប្រជាចិត្តៃវាយមកលុយហ៊ានសាវ៉ាមានស្គាល់ចិត្តៃឬហ៊ានក្បត់ស្នែមានស្គាល់ចិត្តៃឬហ៊ានរត់ចោលគេមានស្គាល់ចិត្តៃឬហ៊ានក្បត់ចិត្តឲ្យគេទឹកភ្នែកឲ្យគេយំយែកមានស្គាល់ចិត្តៃឬឲ្យគេឈឺចាប់មានស្គាល់ចិត្តៃអត់នោះពេលដែលបាត់បង់ស្នេហាមានអារម្មណ៍យ៉ាងមិនខ្លះទៅពេលដែលបាត់បង់ស្នេហាគឺដេកស្អាតតែម្ដងលោកគ្រូបើស្លាប់មួយជំហៀងខ្លួនគ្រីមហ្វ្រីម៉ៃស្រីអាចជួយបានហើយអ្ហ៎មិនទៀតទៅប្រូដាតនាក៏មិនរួចដែរលោកគ្រូដាតនាមិនរួចអានឹងឈឺស្លាក់ដៃស្លាក់ជើងគ្រីមហ្វ្រីម៉ៃស្រីអាចជួយបានអូមិនទៀតទៅប្រូឈឺចុកចាប់ពេញគ្រឿងក្នុងជាពិសេសបេះដូងតែម្ដងលោកគ្រូមិនត្រឹមតែបេះដូងទេគ្រឿងក្នុងប្រមាត់ប្រវិនពូតាំងអីក៏ហ្វ្រីម៉ៃស្រីអាចជួយបានដែរមិនថាជំងឺទឹកនោមផ្អែមឬក៏ទឹកនោមប្រៃវិលមុខលើសឈាមឬក៏លើសជាតិស្ករគ្រីមហ្វ្រីម៉ៃស្រីគឺអាចជួយបានខ្ញុំនិយាយមិនផោគ្រីមហ្វ្រីម៉ៃស្រីគឺជាក្រែមដែលអាចជួយលោកអ្នកបានឈឺសន្លាក់លើសឈាមស្ទះសរសៃឈាមខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងស្លាប់មួយជំហៀងខ្លួនទន់ដៃទន់ជើងរលាកស្រោមខួរឆ្លោះក្រិចរមូលក្រពើចុកសរសៃឬដងបានឬដងច្រមុះដោះសាច់ច្រមុះរលាកថ្លើមគ្រប់ប្រភេទក្រឹងថ្លើមទីទឹកទឹកនោមផ្អែមក្រពះពោះវៀនបានបានសម្រាប់មិនលក់បាត់បាច់លៀបមិនបាច់ចាក់គ្រាន់តែលៀបកាន់សរសៃជីបចោហើយសូមខលមកឲ្យលឺនេះ097 55 16 999 017 79 1177ខ្ញុំឈឺខ្ញុំស្អប់ខ្ញុំជ្រេញតើមិនថ្លែងប្រាប់អ្នកណាឲ្យតែប្រាប់អ្នកណាពេលឯងស្នេហាគេមិនដឹងអីផងដូចស្វិតតែគ្នាឯងដូចខ្ចៅដូចខ្យងដល់តែពេលឈឺចាប់ហើយគេតែស្រែកឡងឡងចុកណាស់ឈឺណាស់ម៉ាអើយជួយផងកាសស្នេហាកាសសន្យាស្រឡាញ់គ្នាមិនថាបដិបត្តិដៃហាមក្បត់ហាមប្រជិតហាមសាវ៉ា